ទម្រង់ដៃសេដ្ឋីតើគេមើលខ្សែអ្វីខ្លះនៅលើបាត់ដៃរីស៊ូពុកម៉ែបងប្អូនចាថ្ងៃនេះខ្ញុំមកបង្ហាញអំពីការមើលបាត់ដៃទៀតហើយចាវីដេអូមុនខ្ញុំបានចេញអំពីទម្រង់ប្រអប់ដៃចាកម្រិតអ្នកមានជាន់ខ្ពស់ឥឡូវមកបង្ហាញកម្រិតសេដ្ឋីម្ដងចាប៉ុន្តែមិនទាន់មានមហាសេដ្ឋីណាចាព្រោះអត់មានអ្នកកម្រិតមហាសេដ្ឋីមកធ្វើទៀតទេចាអញ្ចឹងមានកម្រិតសេដ្ឋីខ្ញុំនឹងយកមកបង្ហាញចាអញ្ចឹងកម្រិតសេដ្ឋីគេមើលបែបណាចាដំបូងយើងមើលទម្រង់ប្រអប់ដៃមុនគេសិនព្រោះជាកន្លែងសំខាន់ណាចាសម្រាប់ទម្រង់ប្រអប់ដៃដែលល្អគឺទម្រង់ប្រអប់ដៃចាដែលមានឆ្អឹងម្រាមសមាមាត្រជាមួយនឹងទម្រង់ចាខ្នងបាត់ដៃណាចាទម្រង់ដៃរបស់គាត់នេះចាគឺទម្រង់ចាខ្នងបាត់ដៃរបស់គាត់រៀងចាចតកោណរៀងទៅវែងចាហើយទម្រង់ឆ្អឹងម្រាមរបស់គាត់ចាវែងសឡូតបែបនេះចាឆ្អឹងថ្នាំងដៃរបស់គាត់គឺមិនឡើងក្រាស់ទេចាបិទតែទំហំធំប៉ុន្តែរៀងរលោងចាអញនិយាយបានថាទម្រង់ប្រអប់ដៃនេះគឺទម្រង់ប្រអប់ដៃធាតុទឹកណាចាអញ្ចឹងទម្រង់ប្រអប់ដៃធាតុទឹកជាទូទៅច្រើនតែចូលក្នុងកម្រិតសេដ្ឋីចាព្រោះដៃចាមនុស្សឆ្លាតចាអានេះខ្ញុំធ្លាប់បានបង្ហាញហើយថាទម្រង់ប្រអប់ដៃធាតុទឹកអត្តចរិតអីបែបម៉េចណាចាឥឡូវយើងមកមើលនៅលើបាត់ដៃរបស់គាត់ចាកលែងមើលនៅលើបាត់ដៃរបស់គាត់អ្វីដែលចាប់អារម្មណ៍មុនគេគឺខ្សែក្រងសាំងរបស់គាត់ខ្សែក្រងសាំងទាំង3របស់គាត់គឺស្អាតមែនទែនខ្សែជីវិតចាខ្សែខួរក្បាលនិងខ្សែបេះដូងសម្រាប់ខ្សែជីវិតរបស់គាត់ទោះបីជាមានខ្សែកាត់ចាមានខ្សែអុចកន្លែងខ្សែកាត់ធ្លាក់ខ្លះពិតមែនឧបសគ្គលើដំណើរជីវិតមានហើយព្រោះមនុស្សយើងគ្មានអ្នកណាចាក់ perfect ឬខ្ចោះទេសង្ខារធម៌បែបនេះចាមានរូបគឺមានទុកខ្លះមានសុខខ្លះបែបហ្នឹងចាប៉ុន្តែយ៉ាងណាមិញគឺតម្រង់ចាខ្សែបែបនេះគឺស្អាតខ្សែជីវិតរៀងឃ្លាតចាឆ្ងាយពីចាមេដៃតម្រង់រៀងទលាយចាហើយចាកោងពាត់ចុះមកក្រោមចាគឺរមែងតែជួបសេចក្តីសុខចាមិនទោះបីខ្លួនឯងជួបឧបសគ្គយ៉ាងណាច្រើនតែមានអ្នកក្រៅជួយជ្រោមជ្រែងចាល្អជាងគេខ្ញុំផ្ដោតទៅលើខ្សែខួរក្បាលរបស់គាត់ខ្សែខួរក្បាលគាត់គឺស្អាតយកតែមែនទេណាស្អាតណាចាអញ្ចឹងបងប្អូនចាសម្គាល់មើលចាអាចរៀនមើលលើបាតដៃកូនក្មួយឲ្យបានចាបើតម្រង់ខ្សែខួរក្បាលគាត់បែបហ្នឹងចាកោងស្អាតបែបហ្នឹងហើយមានខ្សែបែកជាពីរខាងចុងទៀតមនុស្សហ្នឹងគឺឆ្លាតមែនតែឆ្លាតចាឆ្លាតគិតគូរបានវែងឆ្ងាយមួយតែមាត់ចាត់ល្អិតល្អន់ចារឿងខ្លះចាំមុននឹងគាត់ធ្វើគាត់វិនិច្ឆ័យដល់ផលិតផលមកចេញអស់ហើយមិនគាត់ធ្វើងាយនឹងបរាជ័យទេអ្នកដែលមានតម្រង់ចាខ្សែខួរក្បាលចាស្អាតហើយឆ្លាតអញ្ចឹងណាចាសម្រាប់ខ្សែចិត្តរបស់គាត់គឺមានតម្រង់ស្អាតចាខ្សែចិត្តមិនស្អាតទេប៉ុន្តែតម្រង់វាស្អាតគឺតម្រង់កោងចាឈ្មោះតែរកតួប្រហោះចាបែកចាចេញខ្នែងជា3ទៅទៀតណាចាជា4ណោះចាអញ្ចឹងតម្រង់ចាខ្សែបែបនេះគេហៅថាតម្រង់ខ្សែចិត្តប្រៀបដូចជាទូខំអញ្ចឹងមនុស្សដែលប្រកែធ្វើចិត្តមានរឿងលំបាកផ្លូវចិត្តយ៉ាងណាក៏អាចទាំងស្រោចស្រង់ខ្លួនឯងវិញដោយផ្លូវចិត្តហ្នឹងវារឹងមាំណាវារឹងមាំហើយមនុស្សមានទំនួលខុសត្រូវខ្ពស់មានគុណធម៌ណាចាសម្រាប់ចាបញ្ហានៅលើដំណើរជីវិតរបស់គាត់រឿងលុយមិនពិបាកទេបងប្អូនចាយើងមើលនៅលើខ្សែជំនួយរបស់គាត់ណាចាខ្សែចាវាសនារបស់គាត់គឺមានកម្លាំងខ្លាំងចេញពីក្រៅមកចាហើយបែកចាជា3ទៅទៀតត្រីសូនៅចាចុងនេះណាចាល្អខ្លាំងមែនតើចាអាជីវកម្មរបស់គាត់រីកចម្រើនខ្លាំងយល់មែនតើណាចាម្ចាស់អាជីវកម្មចាធំម្ចាស់ក្រុមហ៊ុនគ្រប់គ្រងគេហៅថាកូនចៅច្រើនណាចាហើយខ្សែព្រះអាទិត្យរបស់គាត់អានេះខ្ញុំយកមកដៃឆ្វេងដោយសារដៃពីកំណើតអញ្ចឹងមិនសូវច្បាស់ទេបើដៃខាងស្ដាំបច្ចុប្បន្នដែលគាត់ធ្វើវិញណាចាខ្សែព្រះអាទិត្យគាត់ស្អាតជាងនឹងគឺចេញពីក្រោមនៅក្នុងនេះណាចាក៏ប៉ុន្តែលើដៃឆ្វេងក៏មានដែរគាត់ថាវារៀងស្ដើងចាអញ្ចឹងអ្នកដែលមានខ្សែព្រះអាទិត្យចេញពីក្រោមមកបែបនេះគឺមនុស្សចាដែលងាយល្បីល្បាញឈ្មោះទៅលើការរកស៊ីមានមុខមាត់ក្នុងសង្គមណាចាព្រោះគាត់ក៏ជាអ្នកមានតំណែងមួយនៅក្នុងការងារជួបមន្ត្រីរាជការដែរណាហើយយើងមើលបន្ថែមទៀតចាតម្រង់ខ្សែជំនួយអាជីវកម្មអីផ្សេងៗគឺនិយាយនោះគឺខ្សែច្រើនមែនតើចាបងប្អូនដែលរៀនមើលកន្លងមកជាមួយខ្ញុំបានច្រើនវីដេអូដែរខ្ញុំជឿថានឹងយល់បានច្រើនទៅលើដៃគឺសិតតែខ្សែល្អដៃនេះចាប៉ុន្តែដោយបច្ចេកចឹងវាមានខ្សែអាក្រក់ខ្លះដែរប៉ុន្តែខ្សែល្អវាច្រើនជាងហើយខ្សែចាក្រងសាំងទាំង3បូកជាមួយនឹងខ្សែវាសនានេះចេញជាអីគេបងប្អូនចាគឺចេញជាចាអក្សរអឹមណាចាអញ្ចឹងដូចដឹងអញ្ចឹងគុណភាពដៃដែលមានតម្រង់ខ្សែក្រងសាំងចេញជាអក្សរអឹមក៏ច្រើនតែមានលាភសំណាងខាងលុយកាក់អាចនឹងកើតជាសេដ្ឋីនឹងឯងចាអញ្ចឹងគឺខ្សែល្អណាស់លើដៃនេះចាអញ្ចឹងសង្ឃឹមថាបងប្អូនចេះមើលចាអាចទៅមើលដៃកូនក្មួយឬមើលដៃខ្លួនឯងបានតែដឹងខ្លួនឯងកម្រិតណាដែរឬក៏មិនច្បាស់មិនមើលគេថាមិនអាចលបាត់អីបានអាចឆាតមកខ្ញុំតាម Telegram ចាដែលខ្ញុំបានដាក់នៅលើវីដេអូនេះបានចាខ្ញុំមានការទទួលការមើលបាត់ដៃលម្អិតណាចាអរគុណច្រើនចា